អរគុណបងជម្រាបសួរបងប្អូនទាំងអស់គ្នាតាមបណ្ដាញ Facebook និង YouTube ថ្ងៃនេះជាថ្ងៃទី21ខែ8ឆ្នាំ2019សូមព្រះអង្គប្រទានពរត្រូវនឹងថ្ងៃពុទ្ធហើយយើងនឹងបន្តការសិក្សាជាមួយនឹងគ្នាតកតោនឹងព្រះគម្ពីរសុភាសិតហើយជាការសួរនាំច្រើនពីកូនប៉ាព្រោះគាត់ចង់ចេះចង់ដឹងគាត់ចង់បានប្រាជ្ញាគាត់សួរហើយសួរទៀតថាប៉ាប៉ាតើធ្វើម្ដេចឲ្យបានប្រាជ្ញាអេមែនកូនទូចកូនឯងជាប់លេខ1ហើយថ្ងៃនេះអរគុណព្រះអង្គសូមព្រះអង្គប្រទានពរសូមព្រះអង្គប្រទានពរតើធ្វើយ៉ាងម្ដេចដូចម្ដេចទៅបានប្រាជ្ញាអេមែនហើយយើងដឹងហើយអ្នកដែលមានប្រាជ្ញាជាងគេនៅក្នុងព្រះគម្ពីរគឺស្ដេចសាឡូមោនជាព្រះបុត្រារបស់ស្ដេចដាវីតហើយស្ដេចសាឡូមោនបានពង្រៀនយើងជាការពិតស្ដេចសាឡូមោនបានសុំប្រាជ្ញាពីព្រះហើយព្រះក៏ប្រទានឲ្យអេមែនប៉ុន្តែស្ដេចសាឡូមោនយល់អាចកំបាំងនឹងក៏ពង្រៀនដល់យើងបានចារទុកនៅក្នុងព្រះគម្ពីរហើយបទគម្ពីរនេះបានពង្រៀនឲ្យយើងបានប្រាជ្ញាពីព្រះដែរប្រាប់របៀបដើម្បីយើងបានទទួលជោគជ័យដោយស្ដេចសាឡូមោនដែរហើយមិនត្រឹមតែបានប្រាជ្ញាបានតម្រេះបានយោបល់បានទាំងទ្រព្យសម្បត្តិថែមទៀតបើសិនជាយើងចេះដាក់ទ្រព្យសម្បត្តិជាមួយនគរព្រះហើយបើយើងចេះថ្វាយដង្វាយផលដំបូងហើយអរគុណព្រះអង្គហើយមុននឹងយើងចាប់ផ្ដើមសូមសម្រុំចិត្តអធិដ្ឋានអេមែនដើម្បីចូលទៅក្នុងព្រះបន្ទូលរបស់ព្រះអង្គ Holy Spirit Generation អាបាព្រះបិតាក្នុងព្រះនាមនិងព្រះគុណដ៏គួរបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះអង្គឯងគុណសូមអរព្រះគុណទ្រង់នៅពេលនេះពេលវេលានេះដែលព្រះអង្គបានអនុញ្ញាតដើម្បីកូនចូលទៅក្នុងព្រះបន្ទូលទ្រង់អាបាព្រះបិតាប្រងាយសូមព្រះអង្គចាត់វិញ្ញាណក្នុងការចេះដឹងដើម្បីឲ្យកូនទទួលយកបានប្រងាយសូមព្រះអង្គប្រទានភ្នែកដើម្បីឲ្យមើលឃើញប្រទានត្រចៀកដើម្បីឲ្យស្ដាប់បានដើម្បីឲ្យកូនយល់ពីបំណងប្រាថ្នានេះព្រះសូមព្រះអង្គប្រទានប្រាជ្ញាដល់កូនសូមឲ្យកូនចេះកោតខ្លាចដល់ព្រះអង្គសូមឲ្យកូនចេះស្ដាប់តាមធ្វើតាមគោរពតាមបំណងប្រាថ្នានេះព្រះទាំងអស់ប្រងាយកូនទូសូមក្នុងព្រះនាមដ៏គួរបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនសម្រាប់ទៀនពោះយើងមកដល់ចំពុកទី6ហើយអាមែនសុភាសិតចំពុក6អូខេរំសិលមិញយើងបានរៀនដល់ចំពុក5ហើយពីឥឡូវនេះយើងដល់ទី6អរគុណប្រងអរគុណប្រងអរគុណប្រងប៉ាប៉ាសូមអានជូនសូមកូនកូនត្រៀមស្ដាប់ហើយហាក់បីដូចជាដដែលទេប៉ុន្តែបងប្អូនដែលមានភ្នែកឲ្យមើលឃើញហើយមានត្រចៀកស្ដាប់ឮចុះអេមែនហើយប៉ាប៉ាពឹងយល់អូខេហើយព្រះគម្ពីរសុភាសិតនេះណែនាំច្រើនណាស់អូខេអរគុណបងសូមស្ដាប់កូនអើយបើឯងបានធានាឲ្យអ្នកចិត្តខាងឯងបើឯងបានចាប់ដៃសន្យាជំនួសអ្នកដតីនោះឯងបានជាប់អន្ទាក់
ដោយសារពាក្យសន្យារបស់ឯងគឺឯងបានត្រូវចាប់ហើយដោយពាក្យសម្ដីដែលចេញពីមាត់ឯងមកអូខេមានន័យថាបើសិនជាយើងសន្យាយើងជាប់ហើយជាប់ចំណងហើយអូខេកុំឲ្យធ្វើការងារនឹងអូខេយ៉ាងនោះគុណអើយចូលធ្វើដូចនេះវិញកុំឲ្យចងខ្លួនឯងពីព្រោះមាត់ដែលសំលេងដែលចេញពីមាត់យើងគឺអាចចងក៏អាចស្រាយហើយដូច្នេះហើយកុំឲ្យចងខ្លួនឯងហើយកុំឲ្យចងអ្នកដទៃប្រយ័ត្នមែនទេយ៉ាងនោះកូនអើយចូលធ្វើដូចនេះវិញហើយដោះខ្លួនឲ្យរួចចោះព្រោះឃើញថាឯងបានធ្លាក់ទៅក្នុងកណ្ដាប់ដៃនៃអ្នកចិត្តខាងឯងអ្នកចិត្តខាងនឹងគឺខ្មាំងសត្រូវអាមែនអរគុណបងឯងបានធ្លាក់ទៅក្នុងកណ្ដាប់ដៃអ្នកចិត្តខាងឯងដូច្នេះចូលឯងទៅបន្ទាបខ្លួនហើយអង្វរដល់គេកុំឲ្យភ្នែកឯងដេកលក់ឬឲ្យត្របកភ្នែកឯងរលីវឡើយចូលឲ្យដោះខ្លួនចេញដូចជាប្រើសរួចពីកណ្ដាប់ដៃនៃព្រានហើយដូចសត្វហើររួចពីដៃនៃអ្នកដែលឆាប់វាមានន័យថាបើសិនជាយើងជំពាក់មាត់ជំពាក់កជាប់សម្ដីដោះឲ្យរួចទៅដោះស្រាយឲ្យរួចទៅអូខេយើងអ្នកចងមាត់អ្នកចងមាត់អ្នកដោះដែរហើយដោះឲ្យរួចទៅហើយលើក្រោយកុំឲ្យធ្លោយទៀតអមែនអោមនុស្សខ្ជិលច្រអូសអើយចូលទៅមើលស្រមោចចុះមិនចឹងម្ដងទៀតអោមនុស្សខ្ជិលច្រអូសអើយចូលទៅមើលស្រមោចចុះហើយយើងដឹងហើយរឿងព្រេងពីបុរាណនិយាយពីរីហើយនឹងស្រមោចហើយក្នុងព្រះគម្ពីរបានចារដែរអ្នកណាដែលខ្ជិលឲ្យមើលស្រមោចឲ្យយកឧទាហរណ៍ពីស្រមោចសុភាសិតចំពោះ6ខ6អោមនុស្សខ្ជិលច្រអូសអើយចូលទៅមើលស្រមោចចោះចូលពិចារណាផ្លូវទាំងអំបានមានរបស់វាហើយមានប្រាជ្ញាឡើងបើសិនជាមនុស្សនឹងខ្ជិលច្រអូសឲ្យរៀនសូត្រពីស្រមោចវិញតើស្រមោចនឹងធ្វើស្អីខ្លះហើយរៀនសូត្រពីវាដើម្បីបានប្រាជ្ញាមកអូខេវាគ្មាននាយគ្មានអ្នកកាន់កាប់ការឬអ្នកគ្រប់គ្រងឡើយអូខេស្រមោចនឹងក៏គ្មានមេក៏គ្មានអ្នកកាន់កាប់ក៏គ្មានអ្នកគ្រប់គ្រងគង់តែវាផ្គត់គង់អាហារវានៅខែប្រាំងហើយក៏ប្រមូលស្បៀងទុកនៅក្នុងរដូវជំរោផងអញ្ចឹងមានថាស្រមោចបើមនុស្សខ្ជិលអត់ចេះទុកដាក់យើងយកតម្រាប់តាមស្រមោចទៅសម្ោចគ្មានមេគ្មានអ្នកបង្រៀនគ្មានអ្នកវាយគ្មានអ្នកត្រួតត្រាគ្មានអ្នកសង្កត់សង្កិនប៉ុន្តែវាចេះប្រមូលផលដាក់ជង្រុកអូខេខ7វាគ្មាននាយគ្មានអ្នកកាន់កាប់ការឬអ្នកគ្រប់គ្រងឡើយគង់តែវាគ្រប់គង់អាហារនៅខែប្រាំងហើយក៏ប្រមូលស្បៀងទុកនៅក្នុងរដូវជំរោលផងអូខេអោមនុស្សខ្ជិលច្រអូសអើយតើឯងនឹងដេកដល់កាលណា
តើដល់កាលណាបានឯងក្រោកពីការដេកលក់ដេកបន្តិចងោកបន្តិចអោបដៃនឹងដេកបន្តិចយ៉ាងនោះសេចក្តីកំសត់ទូរគតរបស់ឯងនឹងលោមកដល់ដូចជាចោលផ្លន់ព្រមទាំងសេចក្តីខ្វះខាតដូចជាអ្នកកាន់គ្រឿងអាវុធអ្នកដែលខ្ជិលឲ្យយកតម្រាប់តាមសមោចសមោចអត់មានអ្នកត្រួតអត់មានអ្នកបង្ខំប៉ុន្តែវាចេះធ្វើការដោយខ្លួនឯងអត់ចាំបាច់អ្នកណាបញ្ជាចេះប្រមូលផលទុកសម្រាប់រដូវប្រាំងមានស្បៀងសម្រាប់រដូវជំរកប៉ុន្តែមនុស្សខ្ជិលគេដេកបន្តិចគេងោកបន្តិចអោបដៃបន្តិចអានៀលខ្លួនបន្តិចលេចបន្តិចកាត់យ៉ាងនោះសេចក្តីកំសត់ទូរគតរបស់ឯងនឹងលោមកដល់ដូចជាចៅផ្លន់ព្រមទាំងសេចក្តីខ្វះខាតដូចជាអ្នកកាន់គ្រឿងអាវុធរត់តែខ្ជិលរត់តែអត់រត់តែខ្ជិលរត់តែខ្វះខាតមើលសមោចអត់មានអ្នកបខំណាឲ្យច្រូតកាត់ឬក៏សន្សំស្បៀងប៉ុន្តែវាចេះធ្វើដោយខ្លួនឯងចុះមនុស្សវិញដែលមានដៃពីរជើងពីរដែលប្រមង្កើតដូចរូបអង្គទ្រង់យើងច្បាស់ជាវិសេសជាងសត្វសមោចទៅទៀតអេមែនខ12ឯមនុស្សចៅម៉ាស៊ីនខ6ដែលមនុស្សខ្ជិលដល់ខ12នេះឲ្យមនុស្សចៅម៉ាស៊ីនអូខេឯមនុស្សចៅម៉ាស៊ីនជាពួកអ្នកដែលប្រព្រឹត្តអំពើទុច្ចរិតគឺជាមនុស្សដែលប្រើមាត់ពោលពាក្យវាចជាអ្នកដែលមិនភ្នែកហើយធ្វើទីសម្គាល់ដោយជើងនិងដៃជាអ្នកដែលមានសេចក្តីវាចនៅក្នុងចិត្តក៏តែងតែគិតគួរបង្កើតការអាក្រក់ជានិច្ចព្រមទាំងសាបព្រោះការទាស់ទែងគ្នាដូច្នេះសេចក្តីអន្តរាយរបស់វានឹងលោមកភ្លាមមួយរំពេចក្នុងពេលបន្ទាន់នោះវានឹងត្រូវបាក់បែកឥតមានអ្វីជួយផងអូខេមនុស្សខ្ជិលច្រអូសត្រូវរៀនសូត្រពីសមោចមនុស្សចៅម៉ាស៊ីតនាំឲ្យខ្លួនអន្តរាយចៅម៉ាស៊ីតនឹងគឺចិត្តវាចគំនិតវាចហើយគិតតែរឿងអត់ប្រយោជន៍ហើយលទ្ធផលក៏មិនទៀងត្រង់មិនសុចរិតណាដូច្នេះសេចក្តីអន្តរាយរបស់វានឹងលោមកភ្លាមមួយរំពេចក្នុងពេលបន្ទាន់នោះវានឹងត្រូវបាក់បែកឥតមានអ្វីជួយផងក៏16មាន6មុខដែលព្រះយេហូវ៉ាទ្រង់ស្អប់អើមាន7ផងអូខេសូមស្ដាប់កុំភ្លេចព្រះបន្ទូលព្រះអង្គមិនដែលផ្លាស់ប្ដូរទេណាម្សិលមិញថ្ងៃនេះនិងថ្ងៃស្អែកទ្រង់នៅជាដដែលហើយសូមស្ដាប់អ្វីដែលព្រះយេហូវ៉ាមិនពេញចិត្តអូខេមិនមែនតែ6ទេមាន7ទៀតអូខេមាន6មុខដែលព្រះយេហូវ៉ាទ្រង់ស្អប់អើមាន7ផងដែលទ្រង់ខ្ពើមឆ្អើមគឺភ្នែកឆ្មើងឆ្មៃមួយភ្នែកឆ្មើងឆ្មៃមិនទេសឹមមើលងាយមើលថោកគេណាគឺភ្នែកឆ្មើងឆ្មៃមួយអណ្ដាតភូតផោមួយដៃដែលកំចាយឈាមមនុស្សឥតទោសមួយ
ចិត្តដែលគិតគួរបង្កើតអំពើអាក្រក់មួយជើងដែលរហ័សរត់ទៅប្រព្រឹត្តអាក្រក់មួយនិងសាក្សីក្លែងក្លាយដែលពោលពាក្យកំភួតមួយហើយមនុស្សដែលសាព្រោះសេចក្តីទាស់ទែងគ្នាក្នុងពួកបងប្អូនមួយដែរអូខេទន្ទឹមខនឹងអុយស្ទាត់មាត់ទៅព្រះអង្គស្អប់ខ្ពើមមិនត្រឹមតែខ្ពើមទេឆ្អើមទៀតហើយដូច្នេះបើសិនជាកូនកូនទាំងអស់គ្នាមានចរិតមួយណានៅក្នុង7 6ផ្នែកនេះគឺជាទីស្អប់ខ្ពើមហើយឆ្អើមរបស់ព្រះតើភ្នែកកូនឯងឆ្មើងឆ្មៃអត់បើអត់ទេរួចខ្លួនតើអណ្ដាតកូនឯងនឹងនិយាយភូតភោអត់បើភូតភោលុនទូបាបទៅពីព្រោះជាទីខ្ពើមឆ្អើមអូខេដៃដែលកំចាយឈាមមនុស្សឥតទោសភាកច្រើនកូនប៉ាអត់ដែលមានទេណាអត់មានអ្នកណាកាចសាហាវរហូតទាល់តែសម្លាប់កាប់សម្លាប់ទេពាក្យតែកំចាយឈាមនេះមិនប្រកាសថាសម្លាប់ទេយើងអាចសម្លាប់គេដោយសម្ដីដែរយើងអាចប៉ះពាល់គេអាចធ្វើឲ្យបេះដូងគេរបួសស្នាមដែរពាក្យតែកំចាយឈាមនេះគឺលក្ខណៈហ្នឹងអេមែនដៃដែលកំចាយឈាមដែលមនុស្សអត់ទោសចិត្តដែលគិតគូបង្កើតអំពើអាក្រក់មួយមានន័យថាគម្រោងរៀបផែនការរៀបសេណារីយ៉ូនិយាយចេះធ្វើចោះអូខេសាក់សីក្លែងក្លាយខ្ញុំឮគេនិយាយចេះខ្ញុំឃើញនឹងភ្នែកចុះខ្ញុំឃើញចេះមួយចេះពីរសាក់សីក្លែងក្លាយដែលពោពាកកំភូតហើយមនុស្សដែលសាព្រោះសេចក្តីទាស់ទែងគ្នាចាក់ចុចអ្នកគ្រូនេះចេះលោកគ្រូនោះចុះចាក់ចុចអោយបែកបាក់គ្នាអូខេគាត់ខកំពីនេះទុកអូខេអ្នកគ្រូផាសុកមីកូនឯងគាត់អ្នកគាត់ខកំពីនេះហើយប្រហោះទៅព្រោះជាទីស្អប់ខ្ពើមរបស់ព្រះហើយបើសិនជាក្នុង7យ៉ាងហ្នឹងមានមួយណាឲ្យលុនទូបាបហើយកែទៅអូខេព្រោះជាទីស្អប់ខ្ពើមហើយបើសិនជាយើងចង់បានប្រាជ្ញាពីព្រះហើយយើងមានកន្លែងមួយដែលព្រះអង្គស្អប់ខ្ពើមមិនជាល្អទេមិនប្រកាសជាសមបានទេអូខេហើយដូច្នេះហើយកុំឲ្យមាន7យ៉ាងហ្នឹងអរគុណបងខ20កូនអើយចូលរិះសាទុកនៅសេចក្តីបណ្ដាំរបស់ឪពុកឯងចុះក៏កុំឲ្យបោះបង់ចោលដំបូន្មានរបស់ម្ដាយឯងឡើយចូលចងក្រៀកនៅនឹងចិត្តឯងជានិច្ចហើយភ្ជាប់នៅកឯងផងកាលណាឯងដើរដំណើរបណ្ដាំនោះនឹងនាំមុខឯងកាលណាឯងដេកលក់នោះនឹងចាំយាមរក្សាឯងហើយកាលណាភ្ញាក់នោះនឹងនិយាយរកឯងត្បិតពាក្យបណ្ដាំនោះជាចង្គៀងហើយដំបូលមាននោះជាពន្លឺហើយសេចក្តីបន្ទោសនៃពាក្យព្រៀនប្រដៅនោះជាផ្លូវជីវិតហើយអូខេមានថាការដែលសាឡូមោនបានណែនាំប្រាប់យើងក៏អាចយកទុកក្នុងចិត្តដែរអូខេទី1កុំឲ្យខ្លាយទៅជាមនុស្សខ្ជិលច្រអូស
កុំឲ្យខ្លាចទី2កុំឲ្យខ្លាចជាមនុស្សចោរម្សៀតទី3កុំឲ្យមានចរិត7យ៉ាងដែលជាទុយដែលជាទីស្អប់ខ្ពើមរបស់ព្រះយេហូវ៉ាអាមែនកុំឲ្យមានរឿងហ្នឹងកើតឡើងហើយយកដំបូងមាននោះដាក់នឹងកកមានន័យថាយើងទន្ទិញយើងចាំណាកុំឲ្យភ្លេចអរគុណព្រះអង្គហើយការដំបូងមាននោះក៏ស្ដេចសាឡូមុនប្រៀបធៀបជាចង្គៀងហើយជាដំបូងមានហើយដំបូងមាននោះជាពន្លឺមានថាការដែលណែនាំឪពុកពីឪពុកពីម្ដាយធ្វើឲ្យយើងភ្លឺស្វាងធ្វើឲ្យយើងមើលស្រឡះអាមែនខ24ប្រយោជន៍នឹងរក្សាឯងទុកឲ្យរួចពីស្ត្រីអាក្រក់គឺឲ្យរួចពីអណ្ដាតបញ្ញើចរបស់ស្រីដតីមានន័យថារបស់មនុស្សលោកីអូខេដែលព្រះគម្ពីរប្រើស្ត្រីអាក្រក់ឬក៏ស្ត្រីដតីនេះគឺចង់និយាយអំពីការលួងលោមរបស់លោកីការដែលពាក្យផ្អែមល្ហែមរបស់ស្ត្រីគឺពាក្យផ្អែមល្ហែមរបស់ខ្មាំងសត្រូវរបស់ពួកលោកីនឹងឯងអូខេកុំឲ្យយល់ច្រឡំណាបងប្អូនណាអូខេអរគុណបងប្រយោជន៍ឲ្យរក្សាឯងទុកឲ្យរួចពីស្ត្រីអាក្រក់គឺឲ្យរួចពីអណ្ដាតបញ្ញារបស់ស្រីដតីអាមែនពេលណាយើងស្ដាប់គោរពធ្វើតាមដំបូន្មានយើងរួចផុតពីការអាក្រក់ការលួងលោមអាមែនបងទីនបងខំពេលបងកុំឲ្យឯងមានអណ្ដាតខ្មូលខ្មាញ់សំទោសកុំឲ្យឯងមានអីបងប្អូនតណ្ហាខ្មូលខ្មាញ់មិនអណ្ដាតទេណាកុំឲ្យឯងមានតណ្ហាខ្មូលខ្មាញ់ចំពោះរូបឆោមឆាយរបស់គេឡើយក៏កុំឲ្យគេចាប់ឯងទៅដោយសារស្របភ្នែកដែរនេះតកតងនឹងរឿងមន្តគមអូខេកុំឲ្យឯងមានតណ្ហាខ្មូលខ្មាញ់ពេលណាភ្នែកទោះបីកូនឯងជាប្រុសឬក៏ជាស្រីក៏ដោយមើលទៅបុគ្គលមួយទៀតហើយមានចិត្តអារម្មណ៍តណ្ហាខ្មូលខ្មាញ់កូនឯងកំពុងតែមានបញ្ហាហើយអូខេកុំឲ្យឯងមានតណ្ហាខ្មូលខ្មាញ់ចំពោះរូបឆោមឆាយរបស់គេឡើយបើសិនជាភ្នែកយើងមើលឃើញគេស្អាតប៉ុន្តែយើងមានអារម្មណ៍តណ្ហាខ្មូលខ្មាញ់មិនមែនគ្រាន់តែអារម្មណ៍ទេអាខ្មូលខ្មាញ់នឹងទៀតអូខេបើសិនជាយើងមានបញ្ហាហ្នឹងលុនទូបាបទៅអូខេកុំឲ្យឯងមានតណ្ហាខ្មូលខ្មាញ់ចំពោះរូបឆោមឆាយរបស់គេឡើយក៏កុំឲ្យគេចាប់ឯងទៅដោយសាររបបភ្នែកគេដែរមនគមគេកលេចមើលយើងប៉ប់យើងចាប់ផ្លេតយើងមានអារម្មណ៍តណ្ហាខ្មូលខ្មាញ់ជាមួយនឹងគេសាឡូមុនថាកុំពេលណាយើងមានអារម្មណ៍យើងត្រូវមនគមគេហើយអូខេត្បិតដោយព្រោះតែស្រីសំភឹងនោះមានមនុស្សដែលនឹងធ្លាក់ខ្លួនទៅជាមាននំប៉័ងតែមួយចំណិតប៉ុណ្ណោះហើយស្រីកំផិតតែងតែដេញចាប់ជីវិតដ៏ពិសេសអូខេសាច់រឿងនេះគឺតកតងនៅរឿងសេចក្តីលបួង
មន្តអាគមតាក់ទងនឹងរឿងតណ្ហាតាក់ទងនឹងរឿងកែវភ្នែកតាក់ទងនឹងរឿងមន្តអាគមដែលគេដាក់នឹងភ្នែកដាក់នឹងរូបឆោមមានន័យថាសម្ផស្សដើមទ្រូងភ្នែកត្រគាកតកូវអីហ្នឹងហើយសាឡូមោនប្រាប់ហើយប្រាប់ទៀតថាកុំអោយចាញ់សេចក្តីល្បងហ្នឹងពេលណាយើងមានតណ្ហាខ្មូលខ្មាញ់ប្រុងប្រយ័ត្នទៅដកថយហើយរត់គេចឲ្យឆ្ងាយទៅជួនកាលការអធិដ្ឋានរបស់យើងអត់គ្រប់គ្រាន់ទេឧទាហរណ៍ថាឥឡូវប៉ប៉ាលើកឧទាហរណ៍មួយថាកូនឯងដើរតាមផ្លូវអូខេហើយមានមនុស្សប្រុសឬក៏មនុស្សស្រីនិយាយជាមនុស្សស្រីចាស់ស្រួលនិយាយជាងឧទាហរណ៍កូនឯងជាមនុស្សប្រុសកូនឯងជួបមនុស្សស្រីនៅតាមផ្លូវហើយគេនេះសុភាពរាបសារគេស្អាតមែនតើហើយធ្វើឲ្យកូនឯងនៅលីវកូនឯងមានអារម្មណ៍ខ្មួលខ្មាញ់ជាមួយនឹងគេតែកូនឯងត្រូវធ្វើបែបម៉េចប៉ប៉ាសួរទីមួយកូនឯងអធិដ្ឋានបងឯងដកហូតសេចក្តីល្បងនេះចេញពីទូបង្គំទី2កូនឯងនិយាយជាមួយគេប៉ុន្តែអត់ទ្រាំបានទី3កូនឯងជ្រើសរើសដើរចេញឲ្យឆ្ងាយទី4កូនឯងរាក់ទាក់ធម្មតាតើកូនឯងរើសជាមួយណាតើចម្លើយមួយណាដែលត្រឹមត្រូវអូខេកុំភ្លេចកូនឯងជាមនុស្សប្រុសឬក៏ជាមនុស្សស្រីកូនឯងជួបមនុស្សស្អាតហើយកូនឯងអ្នកនៅលីវទៀតហើយគេហុចដៃហុចជើងឲ្យយើងនិយាយចេះចោះគេមានមន្តអាគមនឹងភ្នែកនឹងដើមទ្រូងនឹងតាគៀកនឹងអ្វីអ្វីទាំងអស់ហើយគេនិយាយមកកាន់កូនឯងទី1កូនឯងអធិដ្ឋានព្រះអង្គឯងជួយកូនផងឲ្យកូនរួចពីបញ្ហានេះអូខេទី2តែគេចំឡាយទី2និយាយធម្មតាជាមួយនឹងគេអូខេទី3កូនឯងដើរចេញទី4កូនឯងអត់ធ្មត់ជាមួយតើចម្លើយមួយណាដែលត្រឹមត្រូវបើកូនឯងឆ្លើយទី1អត់ខុសទេដែលកូនឯងអធិដ្ឋានឲ្យព្រះអង្គជួយប៉ុន្តែមិនមែនជាមធ្យោបាយល្អទេបើកូនឯងទី2អត់ធ្មត់ទ្រាំជាល្អហើយប៉ុន្តែមិនពេញលក្ខណៈទេបើកូនឯងឆ្លើយទី3កូនឯងដើរចេញជាចម្លើយមួយដែលត្រឹមត្រូវបើកូនឯងទី4កូនឯងថាខ្ញុំខ្លាំងខ្ញុំពូកែខ្ញុំអត់អីទេខ្ញុំអត់ចាញ់សេចក្តីល្បងទេមិនប្រកបទេអូខេមានន័យថានៅពេលណាមានបញ្ហាមកដល់ទោះបីយើងជំនឿយើងពូកែប៉ុណ្ណាយើងដើរក្នុងកម្រិតណាក៏ដោយបើសិនជាយើងអាចគេចឲ្យផុតពីភ្នែកយើងជារឿងមួយដ៏ល្អបើគេរាក់ទាក់យើងថាព្រះអង្គទានពរខ្ញុំសូមទោសខ្ញុំអត់មានពេលវេលាជាមួយទេឃើញទេហើយដើរឆ្ងាយទៅបិទភ្នែកឲ្យដើរឆ្ងាយទៅរត់តែឆ្ងាយរត់តែល្អរត់តែឆ្ងាយរត់តែល្អកុំឲ្យតណ្ហានឹងខ្មូលខ្មាញ់ហុចដៃហុចជើងនឹង
បើគេរត់តាមយើងយើងរត់រឹតតែលឿនទៀតកុំឲ្យវិញ្ញាណតណ្ហានឹងមកប៉ះទង្គិចយើងអូខេហ្ឡូតាប់តនេះអ្នកអ្នកកំពុងតែរវើរវាយនោះត្រឡប់មកវិញកូនប៉ាត្រឡប់មកវិញត្រឡប់មកវិញត្រឡប់មកវិញអូខេប៉ាអានម្ដងទៀតខ25សុភាសិតចំពោះ6ខ25កុំអោយមានតណ្ហាខ្មូលខ្មាញ់ចំពោះរូបឆោមរបស់គេឡើយក៏កុំអោយគេចាប់ឯងដោយសារស្របកភ្នែកគេដែរមានន័យថាគេមានមន្តគមនិងរបកភ្នែកអូខេត្បិតដោយព្រោះតែស្រីសំភឹងនោះមានមនុស្សដែលនឹងធ្លាក់ខ្លួនទៅជាមាននំប៉័ងតែមួយចំណិតប៉ុណ្ណោះមានថាក្រខ្លួនអូខេដោយសារវិញ្ញាណស្រីសំភឹងអូខេហើយប៉ាប៉ាធ្លាប់បង្រៀនបញ្ញូឲ្យផែកូនឯងភ្លេចវិញ្ញាណស្រីសំភឹងនេះមិនមែនលក្ខណៈនេះមិនមែនតែវិញ្ញាណដែលថាលមោបតណ្ហានោះទេក្នុងខកម្ពីនៅពេលណាបងប្អូនឃើញថាវិញ្ញាណស្រីសំភឹងគឺជាវិញ្ញាណមួយដែលផ្លាស់ប្ដូរឧទាហរណ៍ថាប៉ាប៉ាធ្លាប់បង្រៀនឯងអាទិត្យនេះខ្ញុំទៅព្រះវិហារនេះហើយនៅនឹងអត់សុខឯងដោយសារមានវិញ្ញាណស្រីសំភឹងមិនមែនស្រីគ្លៀងតណ្ហាទេទឹកក្រោយខ្ញុំទៅព្រះវិហារគ្រូនោះវិញមួយទៀតអេខ្ញុំនៅនឹងអត់កាត់ទេខ្ញុំត្រូវទៅព្រះវិហារមួយទៀតនេះគេហៅថាវិញ្ញាណស្រីសំភឹងអូខេមិនមែនដូចជាខ្លួនឯងយល់ខាងតណ្ហានោះទេមិនមែនចឹងទេអូខេវិញ្ញាណស្រីសំភឹងគឺវិញ្ញាណមួយដែរផ្លាស់ប្ដូរដែលប្រែប្រួលណាហើយភាគច្រើនពួកគេនឹងមានមេអំបៅជាប់ខ្លួនមានទាំងស័កឬក៏ខ្សែកឬក៏តាក់តោងនឹងមេអំបៅអូខេមេអំបៅគឺជាវិញ្ញាណស្រីសំភឹងហើយមិនចេះនឹងណូប្រែប្រួលរហូតមិននឹងថឹងហើយគេហៅថារាយមាយអាវាសែផ្លាស់ប្ដូរផ្លាស់ប្ដូរដៃគូគូនឯងយល់ហើយអូខេនេះជាវិញ្ញាណនៅលោកីដែលរកអសោចវាបញ្ជាមកភិកចាន់វិញ្ញាណនឹងទី1វាដាក់នឹងសបកភ្នែកដាក់នឹងភ្នែកពេលមនុស្សស្រីឬក៏មនុស្សប្រុសមើលពុបជាប់ហើយដូច្នេះមធ្យោបាយដែលប្រសើរជាងគេគឺរត់គេចដាក់ភ្នែកចុះគេចទៅបើគេសួរអឺមកម៉ានហើយបងអត់ទោះខ្ញុំអត់មាននាឡិកាខ្ញុំដើរតគាត់ឯងយល់ទេរោវិធីណាគេចឲ្យផុតទៅឬក៏គេអត់ទោះសុខសប្បាយបាទសុខសប្បាយប៉ុន្តែខ្ញុំសុំទោសណាខ្ញុំរវល់ណាខ្ញុំទៅហើយរកកុំកុហកគេយើងរោវិធីគេចឲ្យគេទៅគេចឲ្យឆ្ងាយទៅរត់ទៅអូខេអរគុណបងត្បិតដោយព្រោះតែស្រីសំភឹងនោះមានមនុស្សដែលនឹងធ្លាក់ខ្លួនទៅតែមាននំប៉័ងតែមួយចំណិតប៉ុណ្ណោះធ្លាក់ខ្លួនក្រហើយស្រីកំផិតតែងតែដេញចាប់ជីវិតដ៏វិសេសណាស្រីកំផិតវិញ្ញាណស្រីសំភឹងឬក៏វិញ្ញាណត្រីមច្ឆាហ្នឹងវិញ្ញាណប្តីវិញ្ញាណប្រពន្ធហ្នឹងវាស្វែងរកអីស្វែងរកដៃគូរហូតដៃគូវិសេសរហូតហើយគេស្វែងរកសេចក្តីរុងរឿងរហូតអូខេត
តើមនុស្សនឹងយកភ្លើងមកដាក់នឹងនាទ្រូងអូខេអត់ឆេះដល់អាវខ្លួនបានឬតើយើងនឹងខ្លាំងពូកែប៉ុណ្ណាដែលយើងអះអាងថាមិនចាញ់មន្តអាគមស្នាយនឹងទេហើយដល់អញ្ចឹងទៅយើងឈោនិយាយអាវ៉ាសាយជាមួយនឹងហើយសាឡូមោនប្រៀបធៀបថាតើមនុស្សនឹងយកភ្លើងមកដាក់នៅនាទ្រូងមានថាយកអតនហានឹងក៏យកវិញ្ញាណនឹងដាក់លើទ្រូងនឹងអត់ឆេះអាវឲ្យកើតទេដូចយើងនៅសំញាំជាមួយនឹងវិញ្ញាណអស់ហ្នឹងគេមកជួបគ្នាតាមផ្លូវគេសួរសុខទុក្ខយើងយើងនៅសំញាំយើងនៅអែអនយើងនៅពោពេញទៅដោយអតនហាខ្មូលខ្មាញ់ហ្នឹងហើយសាឡូមោនថាតើអូខេសូមស្ដាប់តើមនុស្សនឹងយកភ្លើងមកដាក់នៅនាទ្រូងឥតឆេះដល់អាវខ្លួនបានឬមានន័យថាបើសិនជាយើងនៅសំញាំជាមួយវិញ្ញាណស្រីសំផឹងវិញ្ញាណត្រីមច្ឆាយើងនឹងច្បាស់ជារលាកហើយបើមិនចង់រលាកកំប៉ះបើប៉ះគឺរលាកហើយអមែនហើយដូច្នេះគិតឲ្យផុតទៅតើនឹងដើរលើរងើកភ្លើងឥតរលាកដល់ជើងបានដែរឬច្បាស់ជារលាកអ្នកគេរៀនមន្តគមគេថាខ្ញុំដើរលើភ្លើងអត់រលាកផងមន្តគមជាមួយនឹងអំពើបាបវាត្រូវគ្នាបាទចំពោះយើងជាពួកបរិសុទ្ធប៉ះភ្លើងរលាកបាទចំពោះគេមូគ្រូមន្តគមអ្នកខ្លះគេរៀនមកអូមអាមគេសូត្រផ្លុំឆាច់ឆោតឆាច់ឆោតគេដើរលើភ្លើងអត់រលាកប៉ុន្តែអត្តន័យនេះសាឡូមោនចង់មាននិយាយថាបើសិនជាយើងដឹងហើយថារបស់នឹងជាអំពើស្អប់ខ្ពើមពីព្រះយេហូវ៉ាគឺជាវិញ្ញាណកំផិតគឺជាវិញ្ញាណត្រីមច្ឆាគឺជាវិញ្ញាណស្រីសំផឹងហេតុអីយើងទៅសែកគប់ច្បាស់ជារលាកហើយអត្តន័យស៊ីជម្រៅគឺកន្លែងនឹងទេហើយមធ្យោបាយដ៏ល្អប្រសើរសម្រាប់យើងទាំងអស់គ្នាគឺដើរឲ្យហួសរត់ឲ្យឆ្ងាយគេចឲ្យឆ្ងាយដាក់មេប្រូចភាសាខ្មែរយើងនៅជំរំគេហៅបិទសាប៊ូក្មេងៗយល់ចេះថារត់ឲ្យលឿននឹងថាបិទសាប៊ូណាភាសាពេលប៉ាប៉ានៅពីក្មេងរត់គេចឲ្យឆ្ងាយទៅណាសម័យលោកមិនដែលឮពាក្យបិទសាប៊ូប៉ាសម័យប៉ាក្មេងៗជំនាន់ប៉ាប៉ាប្រើពាក្យហ្នឹងឯងអូខេតើមនុស្សយកភ្លើងមកដាក់លើនាទ្រូងឥតឆេះដល់អាវខ្លួនបានឬតើនឹងដើរលើរងើកភ្លើងឥតរលាកដល់ជើងបានដែរឬបើសិនជាយើងហ៊ានប៉ះវិញ្ញាណស្រីសំផឹងវិញ្ញាណកំផិតវិញ្ញាណសហាយស្មន់វិញ្ញាណត្រីមច្ឆាយើងច្បាស់ជារលាកហើយអ្នកឯងចង់ល្អបរិសុទ្ធប៉ុណ្ណាក៏ដោយច្បាស់ជារលាកហើយយល់ល្អគេចឲ្យផុតទៅដើរឲ្យឆ្ងាយគេចឲ្យផុតអ្នកខ្លះគេថាលោកគ្រូខែងយើងមានអំណាចបច្ចេកស្ដារគ្រប់គ្រាន់ហើយយើងតបមិនព្រមតតាំងនឹងវា
បើយើងដឹងថាកន្លែងហ្នឹងអំពើបាបយើងទៅតតាំងធ្វើអីយើងគិតឲ្យផុតទៅដើម្បីឲ្យយកខ្លួនឲ្យរួចដូចខ្លួនឯងកំពុងតែដើរមានចង្ហុកធំមួយនៅខាងក្នុងនៅពីមុខហ្នឹងហើយខ្លួនឯងឃើញចង្ហុកហើយខ្លួនឯងត្រូវដើរតម្រង់ទៅទៀតឬក៏ខ្លួនឯងកំពុងតែដើរលើស្ពានហើយនៅមុខបន្តិចមានប្រហោងតំណាងឲ្យអំពើបាបតំណាងឲ្យវិញ្ញាណអរអាសោចតើខ្លួនឯងទៅមុខទៀតខ្លួនឯងដើរថយក្រោយវិញបើយើងដឹងថារបស់នឹងមិនល្អហើយកុំប៉ះពាល់កុំទៅក្បែរដើរចេញទៅវាប្រសើរជាជាងយើងឈោតតាំងនាំឲ្យវេទនាការពារជាជាងព្យាបាលអូខេមេរៀនថ្ងៃនេះប៉ះពាល់កូនប៉ាច្រើនណាស់អូខេដូច្នេះអ្នកណាដែលចូលទៅឯប្រពន្ធរបស់អ្នកជិតខាងពាក្យតែចូលនេះគឺមានន័យថាមានស្នេហាជាមួយគ្នាអូខេក្នុងព្រះគម្ពីរឲ្យតែយើងពាក្យថាចូលណាដូចអាដាមចូលទៅអេវ៉ាមានន័យថាមានទំនាក់ទំនងស្នេហាហើយអូខេដូច្នេះអ្នកណាដែលចូលទៅឯប្រពន្ធអ្នកជិតខាងនោះក៏ដូចគ្នាដែរអ្នកណាដែលប៉ះពាល់នឹងនាងនោះមិនរួចនោះមិនរួចពីមានទោសឡើយមានទោសទាំងអស់គ្នាអូខេមនុស្សរមែងមិនស្អប់ដល់ចោលបើគឺបើវាលួចឲ្យតែបានឆ្អែតពោះប៉ុណ្ណោះក្នុងវេលាណាដែលស្រេកឃ្លាននោះទេតែបើទាន់ឃើញវានោះគង់តែត្រូវឲ្យវាសងមួយជា7វិញដែរវាត្រូវសងដល់ទៅគ្រប់របស់ដែលនៅក្នុងផ្ទះខ្លួនទាំងអស់ផងអូខេតាមច្បាប់លោកម៉ូសេបើចោលគេតាមទាន់គេអត់ទៅហកគេលួចគោមួយចោលនឹងត្រូវសង7អូខេប៉ុន្តែបើសិនជាវាលួចគ្រាន់តែចំអែតក្ពះគេអនុគ្រោះឲ្យប៉ុន្តែតើអាចោលនឹងវាលួចគ្រាន់តែមកចំអែតឬក៏វាលួចមានបំណងអីផ្សេងអូខេខ32តែឯអ្នកណាដែលលួចប្រពន្ធគេនោះជាអ្នកឥតមានគុណិតឡើយអ្នកណាដែលប្រព្រឹត្តអំពើយ៉ាងនោះឈ្មោះថាចង់បំផ្លាញជីវិតខ្លួនហើយឃើញវិញ្ញាណអ្នកណាដែលលួចប្រពន្ធគេអ្នកណាដែលចូលទៅឯប្រពន្ធគេដូចគ្នាធ្វើឲ្យខ្លួនឯងវិនាសធ្វើឲ្យគេនោះវិនាសវិនាសទាំងអស់ចាញ់អីតណ្ហាក្មួលខ្មាញ់ចាញ់កលខ្មាំងសត្រូវខ32តើឯអ្នកណាដែលលួចប្រពន្ធគេនោះជាអ្នកអត់មានគុណិតឡើយអ្នកណាដែលប្រព្រឹត្តអំពើយ៉ាងនោះឈ្មោះថាចង់បំផ្លាញជីវិតខ្លួនហើយអ្នកនោះនឹងត្រូវសើមងហើយអាប់យោនឹងលុបសេចក្តីថ្មេះតេដៀលចំពោះអ្នកនោះចេញមិនបាត់ឡើយមិនបាត់ឡើយអូខេត្បិតសេចក្តីប្រច័ណ្ឌជាសេចក្តីក្តៅក្រហាយដល់មនុស្សហើយគេនឹងមិនប្រណីក្នុងថ្ងៃសងសឹកទេ
មានន័យថាបើសិនជាបរោះនោះចូលទៅឯប្រពន្ធអ្នកជិតខាងទៅលួចប្រពន្ធគេទី1ខ្លួនបុគ្គលនឹងជាមនុស្សល្ងង់ធ្វើឲ្យខ្លួនខូចមិនត្រឹមតែធ្វើឲ្យខ្លួនខូចទេធ្វើឲ្យប្រពន្ធគេខូចទៀតបញ្ហាមិនមែនចប់ប៉ុណ្ណឹងទេធ្វើឲ្យប្តីគេនោះទៀតធ្វើឲ្យប្រពន្ធគេនោះទៀតក្តៅក្រហាយមូលហេតុអីពីព្រោះសេចក្តីប្រច័ណ្ឌជាសេចក្តីក្តៅក្រហាយរបស់មនុស្សហើយគេនឹងមិនប្រណីក្នុងថ្ងៃសងសឹកទេមានន័យថាធ្វើឲ្យមនុស្សទាំងអស់ធ្លាក់ទៅក្នុងអំពើបាបដោយសារតណ្ហាខ្មួលខ្មាញ់មិនត្រឹមតែធ្វើឲ្យខ្លួនឯងនេះអាប់យុះភាគច្រើនមនុស្សគិតតែខ្លួនឯងគឺធ្វើអញ្ចឹងគេហៅថាខូចឈ្មោះប៉ុន្តែកុំភ្លេចគេនោះក៏គេខូចហើយក្រុមគ្រួសារគេនោះក៏គេខូចដែរហើយដល់អញ្ចឹងទៅគេនាំគ្នាប្រព្រឹត្តអំពើបាបដោយអត់ដឹងខ្លួនដោយសារចាញ់កលមន្តអាគមអរៈដោយទេវតា200ក្បាលវាចាញ់កលមន្តអាគមអរៈវាដាក់មន្តអាគមលើស្រីលើមនុស្សស្រីស្អាតស្អាតហើយវាចុះមកហើយវាប្រព្រឹត្តអំពើដែលគួរខ្ពើមបកាត់ពូជៈដូចគ្នាក៏ពីសុភាសិតសាឡូម៉ូនក៏បានប្រាប់ដែរថាប្រយ័ត្នកុំឲ្យចាញ់មន្តអាគមមន្តអាគមនឹងសបកភ្នែកគេបើសិនជាយើងគេចល្អប្រសើរជាជើងយើងនៅសំញាំជាមួយគេពីព្រោះគ្មានអ្នកណាអាចដាក់ល្ងើកភ្លើងនឹងដើមទ្រូងហាក់ឆេះអាវទេឬក៏អ្នកណាអាចដើរលើភ្លើងដោយអត់ឆេះបាត់ជើងនោះទេដែលអត់រលាកនោះទេហេតុដូច្នេះកុំឲ្យអោបក្រសោបអំពើបាបកុំឲ្យស្រឡាញ់អំពើបាបបើយើងអោបក្រសោបវាស្រឡាញ់វាទីមួយយើងជាមនុស្សល្ងង់ទី2មិនត្រឹមតែយើងទេខុសដល់ប្រពន្ធគេហើយការសងសឹកនោះមិនប្រណីទៀតមានន័យថាចូលរួមកັບសម្រាប់គ្នាកាចសាហាវស្មោករោគឃើញទេចឹងមកសាឡូម៉ូនប្រាប់ថាគេចឲ្យផុតពីរឿងហ្នឹងខ34សុភាសិតចម្ពោះ6ខ34ត្បិតសេចក្តីប្រច័ណ្ឌជាសេចក្តីក្រៅរហាយរបស់មនុស្សហើយគេនឹងមិនប្រណីក្នុងថ្ងៃសងសឹកទេខ35គេមិនព្រមទាំងក្រឡេកមើលតម្លៃលួសណាមួយផងហើយទោះបើឯងជួយចំនួនជូនចំនួនដល់គេជាច្រើនក៏ដោយគង់តែមិនបានរំងាប់ចិត្តដែរឧទាហរណ៍បើជ្រុលខ្លួនហើយណាអត់ទោសបងអត់ទោសប្អូនអត់លេចអត់កើតណាទោះបីទិញទឹកចិត្តគេក៏មិនអាចរំងាប់ដែរពីព្រោះអាប្រច័ណ្ឌនឹងវាកាចសាហាវណាស់នៅពេលមនុស្សសងសឹកវាកាចសាហាវណាស់អូខេព្រះគម្ពីរសុភាសិតចម្ពោះ6នេះបបាធ្វើសេចក្តីសង្ខេបបន្តិចបើសិនជាយើងជាមនុស្សខ្ជិលឲ្យមើលនឹងស្រមោចឲ្យយកគំរូពីស្រមោចបើយើងជាមនុស្សចោលមួយសៀតច្បាស់ជាខ្លាយខ្លួនជាមនុស្សអន្តរាយហើយអូខេហើយបើសិនជាយើង
ប្រមាថមន្តអាគមឬក៏មើលស្រាលមន្តអាគមរបស់វិញ្ញាណស្រីសំផឹងឬក៏វិញ្ញាណសហាយស្មន់ឬក៏វិញ្ញាណកំផិតឬក៏វិញ្ញាណត្រីមច្ឆាហើយយើងនៅសំញាំជាមួយវាច្បាស់ជារលាកអីហើយដូច្នេះបងប្អូនអើយកុំឲ្យខ្ជិលកុំឲ្យខ្លាចជាមនុស្សចោរម្សៀតហើយកុំឲ្យធ្វើជាមនុស្សដែលអោបកសោបអំពើបាបរត់គេចចេញឲ្យឆ្ងាយទៅកុំអួតខ្លួនកុំតាំងខ្លួនកុំថាងខ្ញុំមានព្រះវិញ្ញាណបោះសុតខ្ញុំប្រកែខ្ញុំទប់ទល់បានរឿងប៉ុណ្្នឹងកុំអួតខ្លួនបើគេចឲ្យឆ្ងាយរត់ឲ្យលឿនអេមែនកុំឲ្យតតាំងគេចផុតទៅព្រោះវិញ្ញាណនឹងធ្វើបាបមនុស្សច្រើនណាស់ហើយសាឡូមោននិយាយថាអ្នកដែលចាញ់កលឬក៏ចូលរួមសល់តែនំប៉័ងមួយចំណិតទេមានន័យថាអស់ទ្រព្យសម្បត្តិពីខ្លួនហើយអត់មានកិត្តិយសអត់មានកិត្តិស័ព្ទវិញ្ញាណនឹងគឺអរៈប្រើប្រាស់ខ្លាំងជាងគេនៅលើផែនដីអូខេវិញ្ញាណទី1គេហៅវិញ្ញាណអំនួតវិញ្ញាណរើបំរះហ្នឹងលូស៊ីហ្វឺហ្នឹងគឺមានគេហៅវិញ្ញាណរើបំរះហ្នឹងហើយវាបំប៉ោងមនុស្សឲ្យដឹងថាអញគាត់បើតាមិនត្រូវការព្រះទេហ្នឹងគេហៅវិញ្ញាណអំនួតហើយវិញ្ញាណដែលវាប្រើប្រាស់នៅជុំវិញផែនដីនេះគឺវិញ្ញាណស្រីសំផឹងវិញ្ញាណសហាយស្មន់វិញ្ញាណត្រីមច្ឆាវិញ្ញាណពស់ថ្លាន់ដែលប៉ាប៉ាឧស្សាហ៍អធិដ្ឋានឲ្យដេញនឹងពីព្រោះប៉ាប៉ាដឹងថា 99% វាប្រើអវិញ្ញាណអស់នឹងឯងហើយវិញ្ញាណដដែលពីព្រោះវាដឹងថាសាច់ឈាមនេះវាចុះចាញ់នឹងសាច់ឈាមវាចង់គេហៅថាអវិញ្ញាណស្រាប់ស្រាលខ្មូលខ្មាញ់អវិញ្ញាណតណ្ហាខ្មូលខ្មាញ់នឹងវាធ្វើការខ្លាំងមែនទែនចំពោះអ្នកដែលដើរក្នុងសាច់ឈាមអ្នកដែលដើរក្នុងវិញ្ញាណវិញមិនសូវចាញ់កលខាងនឹងទេហើយដូច្នេះបើយើងចង់បានប្រាជ្ញាពីព្រះទី1កោតខ្លាចព្រះទី2មានព្រះវិញ្ញាណបរិសុទ្ធទី3កុំអោបកសោបអំពើបាបកុំចូលរួមប្រព្រឹត្តបាបអេមែនតទៅមុខទៀតយើងមកដល់ចម្ពោះ7ហើយបងប្អូនដកដង្ហើមមួយស្រួលបន្តិចផឹកទឹកមួយកែវសម្រួលអារម្មណ៍អេមែនយើងតទៅទៀតសូមប្រំទានពរចំពោះបងប្អូនចូលថ្មីប៉ាប៉ាអានដល់ព្រះគម្ពីរសុភាសិតចម្ពោះ7ហើយព្រះគម្ពីរសុភាសិតបង្រៀនយើងឲ្យមានប្រាជ្ញាព្រះគម្ពីរទំនុកដំកើងដូចនេះហើយប៉ាប៉ាបង្រៀនហើយបង្រៀនទៀតថាយើងត្រូវចេះកោតខ្លាចព្រះបើយើងទទួលវិញ្ញាណក្នុងការចេះដឹងអរគុណបងចម្ពោះ7កូនអើយចូលរក្សាអស់ទាំងពាក្យរបស់អញពាក្យដំបូងមានដែរមែនហើយប្រមូលអស់ទាំងបណ្ដាំអញទុកនៅនឹងឯងចុះចូលឲ្យរក្សាបណ្ដាំអញទាំងប៉ុន្មានដើម្បីឲ្យបានរស់នៅព្រមទាំងអវាទអញ
ដូចជារក្សាប្រស្រ័យភ្នែកឯងដែរមានថាគ្រប់ទាំងដំបូលមានរក្សាជាប់ចិត្តទៅដើម្បីកុំឲ្យធ្លោយចូលចងភ្ជាប់នៅម្រាមដៃហើយកំណត់ទុកក្នុងដួងចិត្តឯងផងណាទន្ទិញឲ្យចាំមាត់ទៅហើយកុំឲ្យភ្លេចអសោះដើម្បីកុំឲ្យធ្លោយអីមែនចូលនិយាយដល់ប្រាជ្ញាថាឯងជាបងស្រីរបស់អញហើយត្រូវហៅយោបល់ថាជាសម្លាញ់ឯងអូខេដើម្បីឲ្យសេចក្តីទាំងពីរនោះបានរក្សាឯងឲ្យរួចពីស្រីដតីគឺពីស្ត្រីក្រៅដែលនិយាយប្រឡោមដោយពាក្យផ្អែមល្ហែមណាសាឡូមោននិយាយម្ដងទៀតហើយស្រីដតីនឹងគឺជាសេចក្តីល្បួងស្រីដតីនឹងគឺជាលោកីស្រីដតីនឹងគឺជាវិញ្ញាណខ្មាំងសត្រូវអូខេហើយដែលពាក្យផ្អែមល្ហែមគឺពាក្យលួងលោមបោកបញ្ឆោតរបស់ខ្មាំងសត្រូវនឹងឯងហើយយើងត្រូវស្ដាប់ដំបូលមានចងដំបូលមានឬក៏ទន្ទិញដំបូលមានណាចងនឹងម្រាមដៃចាទុកក្នុងចិត្តអដើម្បីឲ្យយើងគេចផុតពីសេចក្តីល្បួងខាងលោកីនឹងអរគុណព្រះអង្គប៉ុន្តែកូនប៉ាយល់ហើយអរគុណព្រះអង្គដើម្បីឲ្យសេចក្តីទាំងពីរនោះបានរក្សាឯងឲ្យរួចពីស្រីស្ត្រីដតីគឺពីស្ត្រីក្រៅដែលនិយាយប្រឡោមដោយពាក្យផ្អែមល្ហែមត្បិតអញបានមើលពីបងអួយហើយតាមតារាតាមតារាងផ្ទះអញទៅក៏ពិចារណាក្នុងពួកមនុស្សឆោតល្ងងឃើញក្នុងពួកកំឡោះកំឡោះមានម្នាក់ដែលឥតយោបល់កំពុងតែដើរទៅតាមជ្រុងផ្លូវរបស់ស្ត្រីនោះក៏តម្រង់ទៅឯផ្ទះនាងគឺនៅពេលប្រលប់កាលពន្លឺនៅព្រិចពន្លឺនៅព្រិចព្រិចនៅឡើយឬនៅពេលពាក់កណ្ដាលអាត្រៀតកាលងងឹតសូនទៅហើយនោះឃើញមានស្ត្រីម្នាក់មកជួបនឹងវានាងនោះតែងខ្លួនរបៀបជាស្រីសំផឹងហើយមានចិត្តចេះអោបាយនាងធ្វើសំឡេងលោលោហើយក៏មានក្បាលរឹងជាអ្នកដែលនៅក្នុងផ្ទះមិនជៀបចូលកាលនាងនៅឯផ្ទះជួនកាលនៅទីផ្សារហើយក៏លោកចាប់នៅគ្រប់ទាំងជ្រុងផ្លូវផងគឺយ៉ាងនោះដែលនាងចាប់ហើយថើបវាក៏និយាយទៅវាដោយមុខក្រាស់ថានៅថ្ងៃនេះខ្ញុំបានត្រូវថ្វាយញាញ់បូជាជាដង្វាយមេត្រីក៏បានលាបំណន់នោះស្រេចហើយហេតុនោះបានជាខ្ញុំចេញមកទទួលអ្នកដើម្បីខំរកឲ្យឃើញមុខអ្នកក៏បានឃើញហើយខ្ញុំបានប្រកាសកំរាលបាក់នៅលើក្រេខ្ញុំព្រមទាំងសម្ពុតពណ៌ធ្វើពីអំបោះស្រុកអេជីផងខ្ញុំបានប្រោះដំណេកដោយគ្រឿងក្រអូបគឺដោយជួលវិញទេសក្រឹស្នានិងសម្បោះលវិញចូលមកយើងនឹងបានឆ្អែតចិត្តដោយសេចក្តីស្នេហាដ៏រាប់ដល់ភ្លឺចូលយើងមានចិត្តត្រេកត្រអាលក្នុងសេចក្តីស្រឡាញ់ចុះហ៊ូឃើញទេចាំថាវិញ្ញាណនឹង
ប៉ាប៉ានិយាយម្ដងទៀតវិញ្ញាណស្រីសំផឹងនឹងគឺជាវិញ្ញាណដែលផ្លាស់ប្ដូរអូខេហើយយើងឃើញហើយជួនកាលវានៅមុខទ្វារជួនកាលវានៅតាមផ្លូវជួនកាលវានៅនេះនៅនេះគេចល័តរហូតហើយនៅពេលណាជួបគេហៅថាជួបម៉ួយជួបកូនប្រអងហើយបើកូនប្រអងនឹងដឹងត្រូវរត់ឲ្យឆ្ងាយបើមិនចឹងទេស្ដាប់ពាក្យផ្អែមល្ហែមណាថាគេក្រាលពូកនឹងស្អាតគេដាក់ក្លិនក្រអូបមកយើងចាប់ដៃគ្នាណារួមមេត្រីរួមអីអីទល់ព្រឹកទៅបើសិនជាកូនឯងឆ្លាតរត់គេចទៅកុំចាញ់កលវិញ្ញាណស្រីសំផឹងវិញ្ញាណសហាយស្មន់វិញ្ញាណមេអំបៅហ្នឹងអូខេរត់គេចឲ្យឆ្ងាយទៅហើយដូចនេះសាឡូមោនខំប្រឹងរៀបរាប់គ្រប់ទាំងកាយវិការដែលវាអាចធ្វើលួងលោមណាទាំងប្រុសទាំងស្រីបងប្អូនណាវិញ្ញាណនេះអាចមានប្រុសអាចមានស្រីណាមិនមែនតែមនុស្សស្រីទេដោយប៉ាប៉ានិយាយឲ្យវិញ្ញាណស្រីសំផឹងគឺជាវិញ្ញាណដែលនាំឲ្យមនុស្សចល័តមិននឹងណូមិននឹងថឹងបើបងប្អូនអត់យល់ខាងវិញ្ញាណប៉ាប៉ាបញ្យល់បន្ថែមណាមិនមែនគ្រាន់តែពាក្យថាសហាយស្មន់ឬក៏ស្មោករោគឬក៏តណ្ហានោះទេវិញ្ញាណនឹងគឺនៅគ្រប់ទីកន្លែងចល័តពីមួយទៅមួយផ្លាស់ប្ដូរពីមួយទៅមួយរហូតហើយវាលួងលោមមនុស្សប្រុសមនុស្សស្រីធ្លាក់ទៅក្នុងអំពើបាបជាមួយនឹងវាហើយប៉ាប៉ាផ្ដល់ជាយោបល់ថាបើសិនជាជួបការងារនឹងរត់គេចទៅធ្វើម៉េចឲ្យយើងដឹងស្រួលណាពេលយើងមើលយើងមានអារម្មណ៍ពេលយើងមើលឃើញបុរសឬក៏ស្ត្រីនឹងយើងមានអារម្មណ៍ខ្មួលខ្មាញ់ពេលណាយើងមានអារម្មណ៍ខ្មួលថាអូខ្ញុំត្រូវមន្តអាគមរាហើយជួនកាលបុរសឬក៏ស្ត្រីនោះក៏អត់មានមន្តអាគមទេប៉ុន្តែខ្លួនឯងដោយសារទុនខ្សោយយើងមើលគេយើងមានអារម្មណ៍ខ្មួលខ្មាញ់មានអារម្មណ៍ស្នេហាមានអារម្មណ៍តណ្ហាហើយគេអត់មានមន្តអាគមសោះប៉ុន្តែខ្លួនឯងប្រតិកម្មដូចត្រូវមន្តអាគមគេចឹងអានឹងមានន័យថាយើងអ្នកទុនខ្សោយខ្លួនឯងយើងត្រូវមន្តអាគមពីអរៈមិនមែនមន្តអាគមពីបរោះនោះទេឬក៏ពីស្ត្រីនោះទេឲ្យយើងមើលឃើញទាំងពីរផ្លូវនឹងផងកុំចោតប្រកាន់ថាមិនជាហៀងមិនជាហៀងប៉ុន្តែយើងភ្លេចមើលកំហុសខ្លួនឯងដែលយើងទុនខ្សោយអត់ដើរក្នុងវិញ្ញាណអត់មានព្រះវិញ្ញាណបរិសុទ្ធដឹកនាំអត់ខំសម្អាតខ្លួនយើងចេះតែចោតគេចោតគេហើយដូច្នេះមើលទាំងពីរផ្លូវនឹងផងប៉ុន្តែផ្លូវមួយណាក៏ដោយនាំឲ្យមនុស្សសហាយស្មន់នាំឲ្យមនុស្សស្មោករោគនឹងរត់គេចឲ្យឆ្ងាយទៅកុំសាំញ៉ាំអរគុណបងអូខេសុភាសិតជំពូក7ខ19ចាំមើលវាលួងលោមអីទៀតត្បិតប្តីខ្ញុំមិននៅផ្ទះទេគេបានធ្វើដំណើរទៅឆ្ងាយហើយក៏យកថង់ប្រាក់ជាប់នឹងខ្លួនទៅដែរដល់ពេលបោទើបត្រឡប់ដល់ពេលពេញបោទើបត្រឡប់មកវិញណាសេចក្តីលួងលោមសេចក្តីបញ្ឆោតរបស់វិញ្ញាណស្រីសំផឹងវិញ្ញាណសហាយស្មន់វិញ្ញាណត្រីមច្ឆាវិញដដែលដដែលហ្នឹងឯងអូខេលួងលោមដើម្បីអីដើម្បីធ្លាក់ទៅក្នុងអំពើបាបគេថាប្តីគេទៅបាត់ហើយយកលុយយកកាក់ទៅទៀតមានថាយូណាមកតែគេមកវិញតោះតែថ្ងៃពេញបោនឹងគេមកវិញគឺដោយពាក្យផ្អែមល្ហែមជាច្រើននាងបានបបួលឲ្យវាព្រមតាមហើយដោយពាក្យបញ្ចើក
នៃបបោមាត់នាងក៏បង្ខំឲ្យវាទៅផងយ៉ាងនោះវាក៏តាមជាមួយរំពេចប្រៀបដូចជាគោដែលទៅឯទីសម្លាប់ឬដូចជាមនុស្សជាប់ចំណងដែលនាំទៅឯទីវាផ្ចាលមនុស្សចំគួតទោះតែមានព្រួញទំលុះថ្លើមខ្លួនឬដូចសត្វស្លាប់ហើរតម្រង់ទៅជាប់លប់ឥតដឹងថានឹងជាប់យកជីវិតខ្លួនទេមន្តគមនឹងវាខ្លាំងលើសលប់រហូតទាល់តែមនុស្សធ្លាក់ខ្លួនទៅក្នុងអំពើបាបដោយអត់ដឹងខ្លួនសោះអូខេចាញ់សេចក្តីល្បួងចាញ់ការផ្អែមល្ហែមរបស់លោកីចាញ់សេចក្តីលួងលោមរបស់លោកីហើយដូច្នេះហើយដើរធ្លាក់ទៅក្នុងអំពើបាបដោយអត់ដឹងខ្លួនបងប្អូនហើយរើសជីវិតអស់កាលជានិច្ចណាបងប្អូនណាកុំឲ្យរើសសិក្ខាសប្បាយមួយផ្លេតឲ្យសោះប្រយ័ត្នមែនទែនបងប្អូនត្រូវតែរើសយកជីវិតអស់កាលជានិច្ចមិនមែនរើសការសប្បាយមួយផ្លេតហើយក្រុមបន្ទាប់មកទៅលុនទួបាបនោះទេធ្វើអញ្ចឹងមិនត្រូវទេអេមែនខ24ចិត្តចាប់ឲ្យបងប្អូនណាមេរៀនថែរួចតឹងរឹងដល់ហើយប៉ាប៉ាណាតឹងរឹងដល់ហើយអូខេដូច្នេះកូនទាំងឡាយអើយចូលស្ដាប់អញអីលើហើយចង់ចិត្តចំពោះពាក្យដែលចេញពីមាត់អញចុះកុំឲ្យចិត្តឯងងាកទៅតាមផ្លូវរបស់ស្រីយ៉ាងនោះឡើយក៏កុំឲ្យវង្វេងទៅតាមផ្លូវច្រករបស់វាដែរត្បិតវាបានធ្វើឲ្យមនុស្សជាច្រើនត្រូវរបួសដួលរបួសដួលអូខេអើពួកអ្នកដែលវាបានសម្លាប់នោះមានសន្តិគណាស់ច្រើនណាស់ដែលធ្លាក់ទៅក្នុងសេចក្តីល្បួងនឹងច្រើនមែនតើច្រើនមែនតើអូខេអូខេវិញវាស្នាចាំប៉ាតិចទៀតប៉ាខលទៅប៉ាអធិដ្ឋានអើយអូខេអត់មានប្របាក់ទេអាចិច្ចកេះនឹងវិជាឡើយចាំព្រៃទៅគុនណាប៉ាបញ្ចប់មេរៀនសិនត្បិតវាបានធ្វើឲ្យមនុស្សជាច្រើនត្រូវរបួសដួលអើពួកអ្នកដែលវាបានសម្លាប់នោះមានសន្តិគណាស់សម្លាប់នឹងគឺនាំទៅបឹងភ្លើងនាំទៅឋាននរកនាំទៅឋានឃុំប្រឹងមួយស្លាប់គឺច្រើនណាស់មានថាមនុស្សលើផែនដីនេះចាញ់កលវិញ្ញាណនឹងវិញ្ញាណស្រីសំផឹងវិញ្ញាណត្រីមច្ឆាវិញ្ញាណដែលនាំឲ្យមនុស្សសហាយស្មន់វិញ្ញាណដែលនាំឲ្យមនុស្សស្រើបស្រាលវិញ្ញាណដែលនាំឲ្យមនុស្សមានតណ្ហាក្មួលខ្មាញ់នឹងបទគម្ពីរបានចាស់ហើយថាមានមនុស្សច្រើនណាស់ធ្លាក់ទៅក្នុងសេចក្តីស្លាប់សេចក្តីល្បួងអំពើបាបនឹងត្បិតវាបានធ្វើឲ្យមនុស្សជាច្រើនត្រូវរបួសដួលអើពួកអ្នកដែលវាបានសម្លាប់នោះមានសន្តិគណាស់ផ្ទះរបស់វាគឺជាផ្លូវនាំចុះទៅឋានទៅឯឋានឃុំប្រលឹងមនុស្សស្លាប់គឺនាំចុះទៅដល់លំនៅរបស់សេចក្តី
ស្លាប់កុំឲ្យអួតខ្លួននៅមុខវិញ្ញាណនឹងឲ្យសោះប៉ាប៉ារំលឹកម្ដងទៀតបើសិនជាកូនឯងប្រុសក៏ដោយស្រីក៏ដោយជួបមនុស្សម្នាក់នៅតាមផ្លូវនៅនមាត់ទ្វារនៅកន្លែងណាក៏ដោយហើយគេមកប្រមូលបងប្អូនកូនក្មួយឡើងលើគ្រែកូនឯងរត់ឲ្យឆ្ងាយទៅទាំងប្រុសក៏ដោយទាំងស្រីក៏ដោយហើយមានពាក្យសម្ដីខ្លះថាយើងមនុស្សប្រុសមានដែរខូចខាតអីជាភាសារបស់អរៈទេខូចខាតច្រើនណាស់ដល់ប្រលឹងវិញ្ញាណបាត់បង់ជីវិតអកលជានិចធ្លាក់ទៅក្នុងបឹងភ្លើងដែលឆាបឆេះរាល់ថ្ងៃកុំស្ដាប់តាមពាក្យលោកីកុំស្ដាប់តាមស្រីដតីស្រីដតីនៅក្នុងអត្តបទនេះគឺជំនួសពាក្យផ្អែមល្ហែមរបស់លោកីការលបងរបស់លោកីហើយខ្មែរយើងនិយាយអើយវាមនុស្សប្រុសវាដែរខូចខាតអីវាដល់យ៉ាងតើអាប្រុសនោះវាលឺអញ្ចឹងអើមានអីខូចខាតប្រុចល្ងងមែនតើជឿសម្ដីអរៈអត់ជឿលើព្រះបន្ទូលរបស់ព្រះដែលជាឪពុកដែលបានបង្កើតផ្ទៃមេឃនិងផែនដីហើយដែលបានបង្កើតពួកគេនឹងមកលើផែនដីនេះស្ដាប់អរៈថាមនុស្សប្រុសមិនដែលខូចខាតអីទេជីវិតអស់កលជានិច្ចបាត់បង់ហើយថាមិនខូចខាតទៀតឈប់ស្ដាប់ភាសាលោកីនេះទៅភាសាលោកីនេះធ្វើឲ្យមនុស្សធ្លាក់ទៅបឹងភ្លើងអូខេបបានិយាយម្ដងទៀតបើសិនជាយើងជួបវិញ្ញាណស្រីសំភឹងវិញ្ញាណត្រីមច្ឆាវិញ្ញាណសហាយស្មន់វិញ្ញាណតណ្ហាយើងគាន់កលេចពឹបយើងមានអារម្មណ៍យើងមានមនោចេតនាយើងមានតណ្ហាភ្លាមតើត្រូវធ្វើដូចម្តេចចម្លើយដែលប៉ាប៉ាផ្ដល់ឲ្យដែលសំរម្យជាងគេគឺរត់ឲ្យឆ្ងាយគេចឲ្យឆ្ងាយកុំនៅសាមញ្ញាំកុំនៅសាមញ្ញាំជាមួយព្រោះបើសាមញ្ញាំជាមួយគឺរលាកហើយដូចយោដុំភ្លើងមកដាក់ដើមទ្រូងឆេះដល់អាវដូចមនុស្សដើរលើរងើកភ្លើងហើយឆេះដល់ជើងកុំនៅសាមញ្ញាំសាមញ្ញាំនៅនឹងឲ្យសោះរត់គេចឲ្យឆ្ងាយទៅអីមែនមេរៀនថ្ងៃនេះឲ្យយើងគេចផុតពីវិញ្ញាណតណ្ហាវិញ្ញាណស្រីសំភឹងវិញ្ញាណសហាយស្មន់វិញ្ញាណស្មោករោគនឹងសូមប្រងប្រទានពរទាំងអស់គ្នាក្នុងព្រះនាមដ៏ពូមផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអូខេប៉ាប៉ាខលទៅវិញវាសនាអូខេចាំមួយផ្លែតវិញវាសនាគាត់ឈឺអីគាត់ឈឺអីអូខេគុណអូ
អូខេទៅប៉ាខោទៅអំទៀនប៉ោអាឡូបងទៀនប៉ោបងទៀនប៉ោអូខេកូនឯងឈឺចង្កេះហ่ะប៉ុន្តែគឺថាដូចមានគេអធិដ្ឋានឲ្យកូនឯងទៅមានដារិកាម្នាក់គាត់អធិដ្ឋានប៉ុន្តែវានៅឈឺរហូតព្រោះពេលដែលយើងពេញអញ្ចឹងទៅឈឺអូខេប្រវត្តិបាទក្រោកចង់រួយលោកគ្រូឥឡូវនោះនៅឈឺតើពេលដែលយើងអត់គេងអញ្ចឹងវាអត់ឈឺទេគ្រូបើតែយើងគេងអញ្ចឹងវាដូចថាវាចង់ឲ្យយើងក្រោកអត់រួយទេលោកគ្រូវាឈឺរហូតអញ្ចឹងអូខេហើយឈឺប៉ុន្មានថ្ងៃហើយឈឺ6 7ខែគ្រូអើយហើយរោមូលហេតុឃើញអត់អត់ទាន់បានរោផងលោកគ្រូបានទៅពេទ្យអត់អូខេបងទៀនពូហើយកូនឯងជឿថាព្រះយេស៊ូគ្រីស្ទអាចព្យាបាលកូនឯងជីអត់ជឿគ្រូជឿអេមែនឥឡូវកូនឯងដាក់ដៃនេះចង្កេះបបាទីឋានអីអបាប្រវេដាក្នុងព្រានាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទយើងមកគប់បញ្ជាអាឈឺចង្កេះចេញអាវិញ្ញាណដែលតោងចង្កេះយើងមកគប់បញ្ជាអញឲ្យចេញឥឡូវនេះក្នុងព្រានាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទយើងដកហូតការឈឺចុកចាប់ឥឡូវនេះក្នុងព្រានាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទយើងមកគប់ជឿឈីពីក្បាលចុងជើងក្នុងព្រានាមព្រះយេស៊ូគ្រីស្ទអាម៉ែនអាម៉ែនអាម៉ែនក្រោកឈរឲ្យដាក់ទៅដាក់ដាក់ទៅក្រោកឈរដាក់ទៅក្រោកឈរដាក់ទៅហើយរោមមើលទៅញាក់ឆ្វេងញាក់ស្ដាំដាក់រោមមើលទៅសល់ប្រាប់តសល់នៅប្រាប់តនៅងក់អោនក្រោកអោនក្រោករមើលទៅអរគុណព្រះរមើលទៅមកយ៉ាងបាទអរគុណកូនឯងឈឺប្រហែលខែឈឺ6 7ខែគ្រូអត់បានសោះហេតុអីកូនឯងមិនអធិដ្ឋានខ្ញុំអធិដ្ឋានដែរគ្រូប៉ុន្តែនៅតែឈឺតែថ្ងៃហ្នឹងប៉ុន្តែពីពេលនេះទៅឈប់ប្រើពាក្យហ្នឹងតើកូនឯងលែងឈឺទៀតអីអេមែនអរគុណព្រះអរគុណព្រះអង្គអេមែនចឹងប្រំទៀនពោកូនឯងអខានខានមើលមេរៀនប៉ប៉ាយូរហើយអូខ្ញុំខានយូរហើយលោកគ្រូទឹកមើលសារឡើងវិញជាមួយលោកគ្រូរាល់ថ្ងៃហ្នឹងខ្ញុំសិក្សាជាមួយលោកគ្រូអេមែនទៅខ្ញុំជាសិក្សាជាមួយលោកគ្រូរាល់ថ្ងៃអូខេកុំឲ្យឃ្លាតឆ្ងាយពីព្រះបន្ទូលបើមិនចឹងទេវិញ្ញាណវាអាចមករំខានអូខេហើយនេះជាការដកពិសោធន៍មួយឃើញឯងនៅពេលណាយើងនៅជាប់ជាមួយព្រះអង្គជាប់ជាមួយព្រះបន្ទូលព្រះអង្គព្យាបាលហើយជាមួយរំពេចអេមែនអានឹងដោយសារដោយសេចក្តីជំនឿរបស់ខ្លួនឯងដែលឆក់យកសេចក្តីជំនឿនឹងឆក់យកព្រះចេស្តាព្រះអង្គហើយដែលជាគឺដោយសារសេចក្តីជំនឿដោយសារព្រះចេស្តាបានរត់ទៅរកខ្លួនឯងអេមែនអាមែនលោកគ្រូខ្ញុំចង់ជួបលោកគ្រូជួយចង់ឲ្យលោកគ្រូអតិថានអោតប៉ុន្តែឡូវបាត់ជាគ្រូប៉ះតាត់គ្រូ
ពីពេលនេះតទៅអត់មានអីទៀតទេណាជាហើយហើយបើខ្លួនឯងមានអីលើក្រោយខ្លួនឯងដាក់មើលមេរៀនបបាទៅជាហើយមានបច្ចេស្តាព្រះអង្គគ្រប់ទាំងមេរៀនហើយបើខ្លួនឯងមើលការដែលហោរាអធិដ្ឋានរំដោះខ្លួនឯងនឹងទទួលដែរខ្លួនឯងថាខ្លួនឯងទទួលរំដោះដែរខ្លួនឯងជាដែរខ្លួនឯងយកសេចក្តីជំនឿឆក់យកមកហើយខ្លួនឯងនឹងទទួលការព្យាបាលដែរស្រួលណាស់អត់មានពិបាកទេស្រួលណាស់ហើយពីពេលនេះតទៅឈប់វង្វេងទៀតទៅវិលមករោមេរៀនវិលមករោមេរៀនពិតវិញទៅហើយឈប់ដើរហើរឈប់ដើរភ្លក់នេះភ្លក់នោះទៅអូខេអញ្ចឹងព្រះអង្គទានពរកូនណាអេមែនអញ្ចឹងព្រះអង្គទានពរក្នុងព្រះនាមនិងព្រះគុណរបស់ព្រះពុទ្ធគឺព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែនអាមែនអាមែនព្រះអង្គទានពរបបាយកូនអូខេអរគុណព្រះអង្គអឺសូមឲ្យកូនកូនធ្វើការងារនេះឲ្យคล้ายទៅជាសាមញ្ញអញ្ចឹងអូខេព្រោះព្រះអង្គចង់ឲ្យយើងដើរក្នុងអំណាចបច្ចេកទេសហើយលក្ខណៈមួយដ៏អស្ចារ្យហើយសាមញ្ញបំផុតកូនព្រះអង្គគ្រប់រូបអត់ត្រូវឈឺទេអត់ត្រូវឈឺទេអត់ត្រូវទរុនទរាទេឃើញទេដូចគាត់ឈឺ6ខែណាហើយប៉ាប៉ាដឹងថាគាត់ដូចយូរវង្វេងយូរហើយឥឡូវនេះគាត់ចាប់ដើមមករោវិញមករោព្រះអង្គវិញហើយអរគុណព្រះអង្គដែលព្រះអង្គរំដោះគាត់ជួយសង្គ្រោះគាត់ទាន់ពេលវេលាអេមែនហើយអរគុណព្រះអង្គមែនទែននេះជាប្រជេស្តាហើយសេចក្តីជំនឿរបស់គាត់ធ្វើឲ្យគាត់ជាអេមែនហើយដូច្នេះហើយសូមដើរឲ្យត្រូវហើយមេរៀនថ្ងៃនេះនិយាយទៅមេរៀនក្នុងព្រះគម្ពីរសុភាសិតនេះធ្វើឲ្យកូនឯងរីកចម្រើនមែនទែនហើយចំពោះបងប្អូនខ្លះគាត់អត់ដែរអានព្រះគម្ពីរសុភាសិតទេគេអត់យល់អត្តន័យស៊ីជម្រៅទេហើយគេអត់បែងចែកវេកញែកដោយប៉ាបង្រៀននេះទេហើយដូច្នេះប៉ាប៉ាដោយសារប៉ាប៉ាលឺក្នុងឋានវិញ្ញាណថាចង់ទទួលការចេះដឹងខ្ពស់ភាគច្រើនប៉ាប៉ាលឺចឹងហីធ្វើម៉េចឲ្យបានប្រាជ្ញាធ្វើម៉េចឲ្យមានប្រាជ្ញាតាំងពីប៉ាប៉ាចែកចាយព្រះគម្ពីរហេណុកមកប៉ាប៉ាលឺសំឡេងនឹងឯងធ្វើម៉េចឲ្យខ្ញុំចេះធ្វើម៉េចឲ្យចេះដោយប៉ាប៉ាធ្វើម៉េចឲ្យចេះដោយលោកគ្រូធ្វើម៉េចមានការបើកសម្ដែងចាប់ដើមកោតខ្លាចព្រះទៅហើយកុំអោបកសោបអំពើបាបស្អប់វាឲ្យឆ្ងាយហើយថ្ងៃនេះមានចរិតឬក៏មានវត្ថុ7យ៉ាងដែលយើងគិតឲ្យផុតជាទីស្អប់ខ្ពើមរបស់ព្រះហើយកូនស្រីផាសុកមីកូនឯងបង្ហោះទៅអូខេសុភាសិតជំពូក6ខ17ណា17 18ហ្នឹងហើយបើកូនឯងគេចផុតពី7យ៉ាងហ្នឹងកូនឯងល្អហើយហើយកូនឯងកោតខ្លាចទៀតកូនឯងទទួលវិញ្ញាណក្នុងការចិត្តនឹងឆាប់ឆាប់មែនតើអេមែនថ្វាយសរីល្អដល់ព្រះសូមព្រះអង្គទានពរកូនឯងចេះឆ្លើយព្រោះមានតែព្រះអង្គទេដែលប្រោះខ្លួនឯងឲ្យជាវាសនាអេមែនប្រងប្រើប្រាស់ប៉ាប្រើប្រាស់លោកគ្រូអ្នកគ្រូមែនប៉ុន្តែអ្នកដែលព្យាបាលគឺព្រះវិញ្ញាណបរិសុទ្ធជាអ្នកព្យាបាលអេមែនសូមប្រងទានពរមេរៀនថ្ងៃនេះប៉ាស្លេះប៉ុណ្ណឹងដើម្បីខ្លួនឯង
ទៅអានព្រះបន្ទូលនឹងម្ដងហើយម្ដងទៀតអូខេហើយកូនឯងយល់ថ្ងៃនេះគឺវិញ្ញាណស្រីសំផឹងគឺវិញ្ញាណចល័តវិញ្ញាណនេះនៅកន្លែងណាក៏មានដែរហើយវិញ្ញាណនេះមានពាក្យផ្អែមល្ហែមមានពាក្យហើយមន្តអាគមវានឹងនៅសម្បកភ្នែកឃើញទេហើយវាបបួលប្រព្រឹត្តអំពើបាបជាមួយនឹងវាដែលជាទីស្អប់ខ្ពើមរបស់ព្រះហើយវាបញ្ឆោតយើងថាវាមិនអីទេឃើញទេហើយវាបបួលយើងសប្បាយខាងឯសាច់ឈាមមិនមែនសប្បាយខាងឯព្រលឹងវិញ្ញាណទេហើយដូច្នេះកុំឲ្យចាញ់សេចក្តីល្បងនឹកអញ្ចឹងមិនប្រប៉ាលើកទឹកចិត្តឲ្យកូនឯងតមដើម្បីកាត់សាច់ឈាមហើយសាច់ឈាមនឹងរមែងតែវាចង់តណ្ហានឹងឯងចង់ស៊ីឆ្ងាញ់ដេកឆ្ងាញ់ចង់ស៊ីស្រួលដេកស្រួលយើងនិយាយភាសាឲ្យអសរុនតិចចុះអេមែនហើយដូច្នេះសូមវិលទៅរកព្រះបន្ទូលព្រះអង្គហើយអានទៅអានមកម្ដងទៀតចុះដើម្បីឲ្យមានការបတ်សំដែងបន្ថែមទៀតហើយគាត់ចារឹក7យ៉ាងដែលជាទីស្អប់ខ្ពើមរបស់ព្រះដែលយើងមិនគួរមាននៅក្នុងចិត្តដែលយើងជាកូនព្រះអង្គសូមព្រះអង្គប្រទានពរទាំងអស់គ្នា Holy Spirit Generation ចំនួននៃព្រះវិញ្ញាណបរិសុទ្ធសូមព្រះអង្គប្រទានពរទាំងអស់គ្នាក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនសូមព្រះអង្គប្រទានពរ